ព្រះសហគមន៍នៅឥណ្ឌាណែនាំពិធីពិសេសមួយដើម្បីអប់រំជំនឿដល់កុមារ។វ៉ាទីកង់ញូបានរាយការណ៍ថាព្រះសហគមន៍កាតូលិកភូមិភាគម៉ាត្រាស់មីឡាពួរក្នុងប្រទេសឥណ្ឌាបានណែនាំនូវគំនិតផ្ដួចផ្ដើមអប់រំជំនឿប្រកបដោយភាពច្នៃប្រឌិតជាច្រើនក្នុងគោលបំណងពង្រឹងជំនឿរបស់ក្មេងៗ។ប្រពន្ធដដែលបានបន្តថាគំនិតផ្ដួចផ្ដើមដែលគ្រប់គ្រងដោយគណៈកម្មាធិការសាសនានៃភូមិភាគត្រូវបានរៀបចំឡើងដើម្បីអប់រំនិងអភិវឌ្ឍខាងវិញ្ញាណរបស់កុមារពីពិធីបុណ្យជ្រមុជទឹកហើយនិងពិធីផ្សេងៗជាជំហានជំហានប្រពន្ធដដែលបានបន្តថាកម្មវិធីនេះគឺណែនាំតាមកម្មវិធីអប់រំជំនឿមួយដែលមានឈ្មោះថា Catholic Connect ដែលជាច្រកព័ត៌មានសាសនាមួយនៅក្នុងប្រទេសឥណ្ឌាការដាក់ចេញនៅកម្មវិធីនេះគឺសម្ដៅជំរុញទំនាក់ទំនងកាន់តែជិតស្និទ្ធរវាងកុមារទៅនឹងជំនឿហើយក៏លើកទឹកចិត្តឲ្យពួកគេមានការចូលរួមយ៉ាងសកម្មក្នុងគ្រួសារផងដែរគំនិតព្រួយផ្ដើមនេះក៏រួមបញ្ចូលជាមួយនឹងកម្មវិធីសម្រាប់អប់រំកុមារសាលាមត្តេយ្យដែលពួកគេអាចបង្ហាញពីជំនឿរបស់ពួកគេតាមរយៈបទចម្រៀងការសូត្រនិងការនិយាយលេងៗជាមួយនឹងវត្ថុពិសិដ្ឋនានាដោយរួមទាំងរូបតំណាងជើងឆ្កាងជាដើមដើម្បីឲ្យពួកគេងាយយល់ងាយចាប់បាន